Bye. Cái thai dưới miếng video. Thao khởi đâu vậy? Này thao. Quay hết đào bấm bay tì rồi. Mới rớt ram chân nó đã thọt ram một thèm. Thọt thọt chi si gì cướp. Bấm đào một thong pin cho nó tròn một virus đặt một thong tiền. Mình thảo bắt con à một mật khơi đó chụp từng ngon này chụp được bao chụp ra tiền cầm ra một pro chưa cầm ra một pro đó chưa mà chạy thế thế mày súp á hơi súp á hơi á cái từ chụp khác đó đấy vậy này mà đi trong chui tôi ram này khó tức nó đi go trồng ra xong rám ông lấy cái tham á clean clean này kìa tao ta clean mà mắt cái vô lắm cái bông rơi hả clean Savana Home ba mình hay vinh bay đam bông vinh châu kha châu kha hay một đại cái lên lên ram đó lên lên một tàu đó một trộm tàu từng một trâu lừa hơi mua ấy thì nhau dưng nhọc ông ra nô không tập bóng rồi ông đó tụi bay tụi lụa cạn bằng câu nằm ơi tụi đội băng chim ran để ai triệt cháu mà đọc anh nôm một cái đục trăm đục đó khi ăn đục đó quá bóc công phở bóc công phở anh ấy ai cái thằng dừng liền tít thô cái thằng bá bà này này là cam rồi bà đặt cam này trong kia đang làm đấy đấy con căn thông tơ bơm. Ai phải rủi hay nè. Nori, nori. Phật phật đi ắc lý ơi mẹ. Mày bơi nó về. À là bươn speed vị chít pê cho tới chèn cho hay. Hả? Nó
ចង់កំងកំងមើលគុណលទ្ធិវាផងសោកចូលកាមេរ៉ាឡើយយ៉ាងមិនហ៊ានលើកវាខ្លាចជឿបមិនទៅជឿបផងខ្ញុំជឿបដុំថ្មគេជឿសូដាដុំម្នាក់នឹងកាន់ថ្មប្រឹងគប់ណារើសសម្រាមគប់បោះចម្រើនយាយជួយលើសសម្រាមចៃយាយហាច់ខាងឲ្យយាយយាយលើសសម្រាមហ្នឹងយាយជួយសម្រាមយាយរើសសម្រាមយាយតែសម្រាមគាត់ហ្នឹងប៉ះនេះខំនៅកន្លែងយាយរើសសម្រាមហ្នឹងយាយរើសសម្រាមបាទអូយយាយរើសសម្រាមអូខ្ញុំភ្លេចចុចបងប្រុសហ្នឹងឃើញទីលោតចាប់បាទភ្លេចខ្ញុំ15នាទីដល់ហើយបងប្រុសតំចិច្ចមិនខ្ញុំថាយ៉ាប់កាន់លប់77នាទីដល់ដល់កាន់សុខយូលោកកែជួយរើសកំប៉ុងហែងដោះគោឃើញហេកុកហេកុកណាទៅបងចាន់ទៅមេបងអត់មីក៏ហ្វ្រីអមីប៉ាវបងអត់បាទគឺបងនេះប៉ាវអត់តែគេប៉ាវព្រឿនកំអឺអារត់ដៃអស់ម៉ានកំមីហិលស្មើណាស់នេះអីបងឆ្អិនទេណាស់ម៉ានេះឆ្អិនទេឆ្អិនទេបងឆ្អិនទេគេលក់ត្រូវអប្សរាម៉ោង8អត្រាចូលធ្វើការបបម៉ោង9កន្លះម៉ោង8អំឆ្អិនគិតនៅទីឆ្ងាយនៅសោះអ៊ីភ្នំអ៊ីអាងកពើនោះអាងកពើបាទភូមិក្រមនៅនោះណាគិតក្រមមកគិតប្រុសលឹកកូនដល់ខ្ញុំ2 3ដែរខ្ញុំវាពិបាកចិត្តតែក៏ខ្ញុំប្រកែកថាទេទៅណាគេថានៅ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 ក្រោបាល់ម៉ាណេទីទៀតនោះបងរើសវាយបើប្រាប់មីរើសអស់ចាក់ពីនេះប្លែងគ្នាស្វារីរាយនឹងការសម្អាតបាទសុវ័យចិត្តអោបគ្នាតែពីគ្រឿងនេះក៏មកគ្នាណាគេអោឃើញមីរើសសារ៉ាំអោបក្នុងក្បាលអឺនោះហើយគំលេងបាត់ហើយកវិះត្រោះបាត់ហើយសរាមអូបាត់ពីយណានោះបាត់ណាយកដាក់ជូតមកដាក់ជូតនេះអីយោហុយញោមកទៀះមុខមួយដៃក៏ហឹងទៅជីជិះពីអាហ្នឹងតែបាទយោមិនកាត់ចោះចោលទេមកពីស្វាលុយោស្វាតោងមន្ត្រីមកក្រៃគីសោះណាស្វាណាហូមទៀតស្វាណាស្វាណាទៅជាស្វាណាដេញដេញមកខាឌូរ៉ាឌូរ៉ាយ៉ាកំប្រុសរើសជួយរើសអង្គេគិតមកពីខំតែប្រហែលតែធ្លាក់លុយហ៎តែបាយចុងខែអត់បាយដើមខែហ្នឹងតែលុយចឹងលាក់ក្រោយគេអត់ទៅទៀតណាទៅអូនព្រមណាស់ណាទៅអត់យើងអត់ក៏បានធ្លាក់មកច្រឡំម៉ូ100,000ណាល្អទៀតហើយច្រឡំដកបើឧទាហរណ៍តែច្រឡំ100,000ម៉ែដកពីតុងតែទាំងអស់ណាគ្មានទុកឲ្យកាត់វិញទេដកឲ្យលុកអានោះចោលភ្លាមណែញ៉ៃញ៉ៃតាមមិសណារលោកជ្រែលគាត់ចោលបាត់តាមមិសណារណារឿកអូច្រឡំក្តឹងមិនសងល្មិចទេរូបឯឃើញគាត់ផ្ញើមកឲ្យហើយនោះមានដ្រូនអាទីទេអេបអេគេអាចដករូមកអ្នកដកបានរូក៏រូតក្តឹងទេចាំខ្ញុំរំលោះវិញទៅចាំបានខ្ញុំកាត់វិញទៅកាត់ថាឲ្យទៅណាជោគបាទតែប្រពន្ធអស់ហើយតែយេះទៅរួចបាត់ហើយ10នាទីបាត់ហើយទេ